សួស្តីមិត្តភក្តិទាំងអស់គ្នា Happy New Year អរគុណណាស់ដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំមិនដែរការឆ្លងឆ្នាំមានអ្នកណាគេទៅណាសប្បាយទេជួយរៀបរាប់ប្រាប់ខ្ញុំផងចំណែកគ្រួសារខ្ញុំវិញគឺនៅផ្ទះស្អាតព្រោះអីខ្ញុំអត់ស្រួលខ្លួនផ្ដាសាយតាំងពីអាទិត្យមុនណាហើយណាមួយមាន baby ទូចទៀតតអញ្ចឹងទៅពិបាកក្នុងការយកគ្នាទៅខាងក្រៅមើលកញ្ជ្រួចមើលអីចឹងហើយម៉ោងប្រហែលជា9កន្លះម៉ោង10អីគឺនាំគ្នាគេងលក់អញ្ចឹងហ្មងហើយឥឡូវនេះតឹងច្រមុះនៅអញ្ចឹងហើយសលេងខ្ញុំរៀងកងួរតិចណា so កុំឲ្យប្រកាន់ឥឡូវនេះខ្ញុំនឹងបង្ហាញពីម្ហូបដែលខ្ញុំត្រៀមទុកធ្វើញ៉ាំល្ងាចនេះគឺជាញាំកៅអៅឈូកឬក៏ញាំមើមឈូកទេនៅក្នុងកន្លងគេហៅថា lotus root ព្រោះឯម្សិលមិញខ្ញុំសាកធ្វើអាទាខ្វៃនឹងម្ដងទៀតណាតែធ្វើលក្ខណៈរសជាតិផ្សេងចង់តេស្តមើលថាតើវិធីណាឬក៏រសជាតិមួយណាឆ្ងាញ់ជាងដល់ពេលធ្វើទៅទទួលប៉ាម៉ាក់ខ្ញុំឲ្យមកញ៉ាំទៅនៅសល់គ្រឿងផ្សំខ្លះដល់អញ្ចឹងថ្ងៃនេះចង់ច្នៃវាទៅជាមុខម្ហូបមួយមុខទៀតនេះទិញមកវាកន្លចេះហើយវាដាក់ pickle lotus root កៅឈូកទេបងប្អូនទាំងអស់គ្នាដឹងគេហៅនៅភាសាខ្មែរថាម៉េចជួយ comment ប្រាប់ផងអូខេនេះដកពីកន្លហើយគឺខ្ញុំបានចិត្តវាទូចហើយស្ដើងណាហើយខ្ញុំលាយជាមួយនឹងស្ពៃក្តោបបន្តិចព្រោះអីនៅសល់ហើយណាមួយពេលយើងញ៉ាំទៅវាមានដូចថាជ្រុបជាមួយគ្នានឹងដែរខ្ញុំមានសាច់ជ្រូកដែលខ្ញុំបានស្ងោរដាក់ស៊ុបមាន់បន្តិចដើម្បីបន្ថែមរសជាតិហើយនឹងស្វាយខ្ចីអានេះគឺការច្នៃប្រឌិតទេវាមិនមែនថាញាំត្រឹមត្រូវទេណាប៉ុន្តែខ្ញុំចូលចិត្តរសជាតិរៀងជូរបន្តិចណាមួយនៅមានស្វាយខ្ចីក្នុងទូហើយជីនេះគឺសល់ពីម្សិលមិញធ្វើឡាបហើយញ៉ាំជាមួយនឹងទាខ្វៃមានជីអង្កាមហើយនឹងជីសង្ហុំហើយនេះខ្ទឹមហើយនឹងម្ទេសសណ្តែកដីដែលបានបុករួចហើយនឹងដាក់ស្អីគេខ្ទឹមក្រហមបំពងនេះទិញមកពីផ្សារស្រាប់ហើយនឹងទឹកត្រីនេះខ្ញុំត្រៀមទុកពេលណាញ៉ាំជាមួយនឹងបាញ់ហយបាញ់ឆាវឬក៏ណែមអីចឹងណាម្ល៉េះពេលខ្ញុំធ្វើម្ដងខ្ញុំធ្វើច្រើនទុកហើយនេះខ្ញុំលាយឲ្យកូនព្រោះអីគេចូលចិត្តញ៉ាំម្ហូបខ្មែរដល់អញ្ចឹងទុកញ៉ាំឲ្យគ្នាតែអត់ដាក់ម្ទេសទេឥឡូវនេះអត់ទាន់ញ៉ាំទេចាំពេលចិត្តញ៉ាំបានញ៉ាំដើម្បីឲ្យវានៅស្រស់ណាបើកាលណាញ៉ាំទុកយូរវាលក្ខណៈទ្រោមតែខ្ញុំបានត្រៀមគ្រឿងគ្រប់យ៉ាងរួចហើយមុខម្ហូបល្ងាចនេះគឺមានញ៉ាំហើយនឹងពងទាចៀនតិចតួចហ្នឹងរួចរាល់មួយពេលហើយចាំបន្តិចទៀតរៀបញ៉ាំចាំខ្ញុំញ៉ាំឲ្យមើលពងទាចៀនលាយជាមួយនឹងខ្ទឹមក្រហមគឺមានខ្ទឹមក្រហមបន្តិចហើយនឹងពងទា3គ្រាប់ម្សៅស៊ុបមាន់ស្ករបន្តិចហើយនឹងទឹកត្រីហើយនឹងម្រេចខ្លះបើអ្នកទាំងអស់គ្នាចូលចិត្តហឹររួចហើយក៏វាយវាឲ្យសព្វទៅឥឡូវខ្ញុំចាប់ផ្ដើមចៀនពងមាន់ប្រើអានេះប្រេងសល់ពីការបំពងខ្ទឹមមកចុះវាមានរសជាតិឈ្ងុយចង់ឲ្យពងមាន់យើងស្អាតពេលដែលចៀនគឺថាពេលចាក់មុនដំបូងយើងកុំតាន់អាប៉ះវាចាំឲ្យវាចេញដូចថាសឆ្អិនតិចហើយចាំយើងសេរីវាចេះ
ធ្វើអញ្ចឹងម្ដងតិចទៅអាពងមាន់ដែលថាវាអត់តន់ឆ្អិនណាវានឹងឆ្អិនម្ដងតិចស្មើគ្នាខ្ញុំនៅសល់សាច់ជ្រូកដែលហាន់សម្រាប់ធ្វើញាំដល់អញ្ចឹងខ្ញុំនឹងយកវាមកប្រើដោយសារតែខ្ញុំដាក់សាច់ជ្រូកដល់អញ្ចឹងខ្ញុំអត់ប្រែដូចពងមាន់ចៀនធម្មតាទេព្រោះវាធ្ងន់កដាដល់អញ្ចឹងខ្ញុំនឹងបត់វាដូចយើងបត់បញ្ឆៅអញ្ចឹងអូខេប៉ុណ្្នឹងឯងឥឡូវនេះខ្ញុំនឹងចាប់ផ្ដើមធ្វើការញាំកៅអៅឈូកដំបូងដាក់កៅអៅឈូកហើយនឹងស្ពៃក្តោបរួចហើយស្វាយខ្ចីហើយសាច់ជ្រូកម្ទេសនិងខ្ទឹមទឹកត្រីផ្អែមដែលយើងញ៉ាំជាមួយនឹងបាញ់ឆែវឬក៏បាញ់ហយអីចឹងហើយក៏លាយចូលគ្នាភ្លក់បន្តិចរមើដើម្បីយើងថែមថយមុននឹងសឺវដាក់ចានឥឡូវញាំនេះខ្ញុំភ្លក់ហើយវាជារសជាតិដែលខ្ញុំចង់បានបើសិនជាបងប្អូនថាចូលចិត្តរសជាតិរបៀបហឹរជាងហ្នឹងឬក៏ជូរជាងហ្នឹងគឺអាចថែមថយតាមការចូលចិត្តបានឥឡូវនេះខ្ញុំនឹងដាក់ជីរបស់ទាំងនេះគឺដាក់ក្រោយពេលដែលយើងចូលចិត្តរសជាតិវាហើយព្រោះអីវាលះត្នោមដល់អញ្ចឹងដាក់ហើយគឺសឺវញ៉ាំហ្មងខ្ទឹមក្រហមលីងតិចច្រើនតាមការចូលចិត្តហើយនឹងសណ្តែកដីបុកខ្ញុំចូលចិត្តសណ្តែកដីដល់អញ្ចឹងឲ្យដាក់ច្រើនតិចលាយម្ដងទៀតដើម្បីឲ្យគ្រឿងនឹងវាចូលគ្នាទាំងអស់អូខេឥឡូវរៀបចំដាក់ចានហើយរួចរាល់ហើយឥឡូវនេះលាយឲ្យកូរម្ដងងាយស្រួលទេគឺគាត់ចាក់ទឹកត្រីចូលហើយOkay. Good.
Michael Hobson. Maybe told Nhâm. Happy New Year, our friends.